បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាន ប្រទេសថៃមានការផុសផ្សាយតតគ្នារឿងប្រទេសថៃមកគ្រឹះសាងសងប្រាសាទដូចខ្មែរ នងបូរីខុំបានលឹងស្រុកនាងរងខេត្តមនីរម្យ ដោយសារតាមអង្គបវត្តជាគតិកភណ្ឌពិភពលោកដោយនេះហើយយើងយោងទៅតាមច្បាប់អន្តរជាតិមេត្រា និងគោលការណ៍ផ្សេងៗទៀតដែលតាក់ទងទៅនឹងការរក្សាគុណតម្លៃនៃប្រាសាទបុរាណខ្មែរយើងមិនអាចអនុញ្ញាតឲ្យមានការសាងសង់ លោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់បន្ថែមទៀតថាក្រសួងបានតាក់ទងទៅកុងស៊ុលកម្ពុជាប្រចាំនៅទីនោះស្រាវជ្រាវករណីនេះឲ្យបានល្អិតល្អន់ផងដែរប្រិមិត្តបាទសូមទស្សនានៅរូបភាពបាទដោយខាងក្រោមនេះបាទពាក់ព័ន្ធទៅនឹងបាទប្រទេសថៃបានចម្លងបាទសាងសង់ប្រាសាទអង្គរវត្តបាទពីប្រទេសខ្មែរឥឡូវនេះបាទមានប្រាសាទខ្លះបាន ជូតរួចរាល់និងខ្លះកំពុងតែបកគ្រឹះបាទឥឡូវនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងតាក់ទងទៅកុងស៊ុលដើម្បីធ្វើការដោះស្រាយអំពីបាទចម្លងវប្បធម៌ខ្មែរបាទបាទព័ត៌មានបានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like បាទ Subscribe និង Share ដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលា